បាទជំរាបសួរក៏សួស្តីទៅបងបងដល់រដូវកាលលែងឃ្លុំឬក៏ជួងមុំព្រៃហើយហ្នឹងហើយបងបងដែលចង់បានបកគោលនេះខ្ញុំកាត់ឲ្យឆាបអញ្ចេះក៏បានដែរហ្នឹងហើយហើយជួងក៏ខ្ញុំទទួលធ្វើដែរបងបងហ្នឹងហើយហើយអធិស្ឋានបងបងដែលនេះអឺ channel YouTube របស់ខ្ញុំម្ចាស់ខូចហើយហ្នឹងហើយហើយលេខទូរស័ព្ទក៏ខូចដែរអញ្ចឹងបងបងជួយចុចតាមដានពាក្យថាជាវ channel ថ្មីមួយផងហ្នឹងហើយខ្ញុំមានលក់អឺប្រភេទជាកាត់ចេះហើយក៏មានប្រភេទជាដុំមួយដុំមួយដុំក៏មានហើយប្រភេទជាខ្សែក៏មានដែរបងបងអាចតាក់ទងមកបានហ្នឹងហើយអឺជួងឃ្លុំជួងមន់ទឹកជួងតាទាខ្ញុំទទួលធ្វើទាំងអស់បងបងហ្នឹងហើយហើយជួយ Subscribe ឲ្យម្នាក់មួយផងបងបងហ្នឹងហើយនេះអឺនេះវាមួយឈុតវា35កងហ្នឹងហើយខ្ញុំធ្វើរួចហើយនេះយើងកាត់ហើយហើយហើយជួងក៏យើងទទួលធ្វើដែរហើយបងបងចង់បានចេះក៏ទៅក៏បានដែរហ្នឹងហើយតម្លៃសមរម្យហ្នឹងហើយអរគុណច្រើនបងបង។